ាំពីព្រឹកថ្ងៃទី2ខែកក្កដាឆ្នាំ2013នេះគណៈប្រតិភូអ្នកវិនិយោគទុនចំនួន48ក្រុមហ៊ុនមកពី13ខេត្តនៃសាធារណរដ្ឋប្រជាមានិតចិនដែលដឹកនាំដោយលោកស៊ីលិនសៀងតំណាងសមាគមអាស៊ានចិននៃសភាកសិកម្មនិងពាណិជ្ជកម្មត្រូវបានឯកឧត្តមខឹមប៊ុនសុងអភិបាលនៃគណៈអភិបាលខេត្តអនុញ្ញាតឲ្យចូលជួបសម្ដែងការគួសមធ្វើការសំណេះសំណាលនៅរដ្ឋបាលសាលាខេត្តសៀមរាបដោយមានការចូលរួមពីសំណាក់ឯកឧត្តមលោកជំទាវជាគណៈអភិបាលខេត្តប្រធានសភាពាណិជ្ជកម្មខេត្តនិងអស់លោកលោកស្រីជាថ្នាក់ដឹកនាំមន្ទីរអាជ្ញាធរក្រុងពាណិជ្ជករចូលរួមផងដែរការជួបសម្ដែងនៃការគួសមជាមួយនឹងឯកឧត្តមអភិបាលខេត្តនាពេលនេះក្នុងគោលបំណងដើម្បីសិក្សាស្វែងយល់ទៅលើវិស័យទេសចរកសិកម្មនិងការបណ្ដុះបណ្ដាលធនធានមនុស្សនៅខេត្តសៀមរាបរវាងប្រទេសទាំងពីរផងដែរក្នុងកិច្ចស្វាគមន៍ចំពោះវត្តមានរបស់អ្នកវិនិយោគទុននៃសាធារណរដ្ឋប្រជាមានិតចិនដែលបានអញ្ជើញមកសិក្សាស្វែងយល់នៅលើទឹកដីខេត្តសៀមរាបក៏ដូចជាព្រះរាជាណាចក្រកម្ពុជាឯកឧត្តមខឹមប៊ុនសុងក៏បានបញ្ជាក់ថាក្នុងក្របខ័ណ្ឌនៃការបំពេញទស្សនកិច្ចសិក្សាស្វែងយល់ពីស្ថានភាពទូទៅនិងសក្តានុពលសេដ្ឋកិច្ចសង្គមរបស់ខេត្តសៀមរាបសម្រាប់ប្រមើមើលប្រកបដោយទស្សនវិស័យក្នុងការកំណត់ទិសដៅជាយុទ្ធសាស្ត្រនិងជាដៃគូយូរអង្វែងរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋប្រជាមានិតចិនក្នុងទំនាក់ទំនងសហប្រតិបត្តិការសេដ្ឋកិច្ចសង្គមកិច្ចវប្បធម៌បច្ចេកវិទ្យានិងវិស័យផ្សេងៗទៀតក្នុងទីផ្សារការងារនៅកម្ពុជាឯកឧត្តមក៏បានលើកឡើងផងដែរថានេះគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រមួយដែលគួរឲ្យកត់សម្គាល់សម្រាប់ខេត្តសៀមរាបដែលបានទទួលវិនិយោគិនក្នុងទ្រង់ទ្រីធំនិងមិនធ្លាប់មានពីមុនមកហើយជាសក្ខីភាពក្នុងការបញ្ជាក់ឲ្យកាន់តែឃើញច្បាស់នៃការរីកចម្រើនធំធាត់ក្នុងការទំនាក់ទំនងកិច្ចសហប្រតិបត្តិការជាមិត្តភាពអន្តរជាតិពិសេសលើវិស័យធុរកិច្ចរវាងប្រទេសទាំងពីរពីមួយថ្ងៃទៅមួយថ្ងៃឥតឈប់ឈរក្នុងនោះដែរឯកឧត្តមខឹមប៊ុនសុងក៏បានបញ្ជាក់ជូនគណៈប្រតិភូអំពីស្ថានភាពភូមិសាស្ត្រនយោបាយសន្តិសុខសេដ្ឋកិច្ចនិងជីវភាពរស់នៅរបស់ប្រជាជននៅខេត្តសៀមរាបម្យ៉ាងទៀតវិស័យសេដ្ឋកិច្ចនៅខេត្តសៀមរាបប្រជាជនបានពឹងផ្អែកទៅលើវិស័យកសិកម្មវិស័យទេសចរនិងនេសាទដែលមានប្រជាជន 80% ជាប្រជាកសិករក្រោមកិច្ចដឹកនាំរបស់រដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើឲ្យមានការអភិវឌ្ឍរីចម្រើនលើគ្រប់វិស័យដោយបានលើកស្ទួយនូវជីវភាពរស់នៅរបស់ប្រជាជនកាន់តែមានភាពប្រសើរសំខាន់នៅខេត្តសៀមរាបធ្វើឲ្យមានការអភិវឌ្ឍលើវិស័យទេសចរទាំងរចនាសម្ព័ន្ធនិងសេវាកម្មទេសចរព្រមទាំងការអភិវឌ្ឍក្រុងឲ្យកាន់តែមានសោភ័ណភាពស្រស់ត្រកាលឡើងស្របតាមលក្ខណៈសម្បត្តិ3យ៉ាងទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អដែលជាកត្តាទាក់ទាញភ្ញៀវទេសចរនៅគ្រប់ទិសទីនៃពិភពលោកឲ្យចូលមកទស្សនាខេត្តសៀមរាបកាន់តែច្រើនឡើងឥតឈប់ឈរឯកឧត្តមខឹមប៊ុនសុងក៏បានលើកផងដែរពីវិស័យកសិកម្មគឺជាពលសេដ្ឋកិច្ចមួយដ៏មានសក្តានុពលរបស់ខេត្តសៀមរាបព្រមទាំងលើកពីវិស័យពាណិជ្ជកម្មមានក្រុមហ៊ុនសហគ្រាសជាច្រើនដែលបាននិងកំពុងធ្វើប្រតិបត្តិការក្នុងខេត្តសៀមរាបផងដែរក្រៅពីនោះវិស័យសេដ្ឋកិច្ចសង្គមកិច្ចផ្សេងៗទៀតក៏មានការរីកចម្រើនជាបន្តបន្ទាប់ហើយបានរួមចំណែកកាត់បន្ថយភាពក្រីក្រជូនប្រជាពលរដ្ឋជាបណ្ដាបណ្ដាស្របតាមគោលនយោបាយជាយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលឯកឧត្តមក៏បានសម្ដែងនៅសេចក្តីសង្ឃឹមជឿជាក់យ៉ាងមុតមមថាក្រោយពីដំណើរទស្សនកិច្ចដ៏មានសារៈសំខាន់របស់ប្រតិភូធុរកិច្ចរបស់អស់លោកលោកស្រីនៅលើទឹកដីប្រវត្តិសាស្ត្រខេត្តសៀមរាបនឹងទទួលបាននៅផលផ្លែផ្កាដែលកើតចេញពីចំណងតាក់ទងផ្នែកធុរកិច្ចល្អៗថ្មីៗថែមទៀតនៅពេលអនាគតជាក់ជាមិនខានក្នុងបេសកកម្មដ៏ឧត្តុង្គឧត្តមដើម្បីផលប្រយោជន៍ជាតិនិងអន្តរជាតិមានប្រសាសន៍នោះដែរលោកស៊ីលិនសៀងក៏បានបញ្ជាក់ពីគោលបំណងរបស់គណៈប្រតិភូធុរកិច្ចដោយបានផ្ដោតខ្ពស់ទៅលើការធ្វើវិនិយោគទុនវិស័យទេសចរនិងកសិកម្មព្រមទាំងមានចិត្តក្នុងការជំរុញឲ្យវិស័យកសិកម្មនៅក្នុងខេត្តសៀមរាបមានការរីកចម្រើននិងវិស័យពាណិជ្ជកម្មផងដែរក្នុងនោះដែរក្រុមប្រតិភូក៏បានលើកឡើងពីការបណ្ដុះបណ្ដាលនៅធនធានមនុស្សនៃប្រទេសទាំងពីរកម្ពុជាចិនសំខាន់ធនធានមនុស្សនៅខេត្តសៀមរាបដោយសង្កត់ធ្ងន់ទៅលើបច្ចេកទេសជំនាញតាមរយៈនៃការអប់រំសិក្សាទៅតាមគ្រឹះស្ថានសិក្សានៅក្នុងនោះដែរលោកស៊ីលិនសៀងក៏បានគូបញ្ជាក់ផងដែរអំពីស្ថានដីខេត្តសៀមរាបគឺបានផ្ដល់នូវសក្តានុពលជាច្រើនដល់អ្នកធ្វើវិនិយោគទុនក្នុងការធ្វើកសិកម្មលោកបានបន្តទៀតថាដំណើរទស្សនកិច្ចរបស់គណៈប្រតិភូទាំង48រូបមកពីក្រុមហ៊ុន48នៃខេត្តចំនួន13របស់សាធារណរដ្ឋប្រជាមានិតចិន
គឺដើម្បីសិក្សាស្វែងយល់អំពីសក្តានុពលរបស់ខេត្តសៀមរាបក្នុងការមកធ្វើវិនិយោគទុនខាងផ្នែកកសិកម្មពាណិជ្ជកម្មពិសេសលើសេវាកម្មទេសចរណ៍នៅខេត្តសៀមរាបដែលជាខេត្តសម្បូរទៅដោយរមណីយដ្ឋានវប្បធម៌និងធម្មជាតិនិងក្នុងការស្វែងយល់ពីធម្មជាតិនិងច្បាប់របស់ប្រទេសកម្ពុជា លើការធ្វើវិនិយោគនៅកម្ពុជាផងដែរបន្តមកអាយដាមអភិបាលខេត្តនិងគណៈប្រតិភូក៏បានធ្វើការប្រគល់នៅអនុសាវរីយ៍ជូនគ្នាទៅវិញទៅមកក្នុងការបញ្ជាក់នៅភក្តីភាពចំណងមិត្តភាពរវាងប្រទេសទាំងពីរកម្ពុជាចិនទៅថ្ងៃអនាគតផងដែរ